កាលវិភាគទស្សនកិច្ចរបស់សម្ដេចប៉ាបនៅទីក្រុងត្រីសវ៉ាទីកង់ញូសបានរាយការណ៍ថាការិយាល័យព័ត៌មានសន្តិអាសនៈបានប្រកាសចេញហើយនៅកម្មវិធីដំណើរទស្សនកិច្ចរបស់សម្ដេចប៉ាបហ្វ្រង់ស៊ីស្កូនៅទីក្រុងត្រីសនៅប្រទេសអ៊ីតាលីទីក្រុងត្រីសជាទីក្រុងមួយស្ថិតនៅក្នុងភាគខាងជើងនៃប្រទេសអ៊ីតាលីហើយសម្ដេចប៉ាបនឹងយាងទស្សនកិច្ចនៅទីនោះពីថ្ងៃទី7ខែកក្កដាខាងមុខប្រពន្ធបដាបានបន្តទៀតថាដំណើរទស្សនកិច្ចនៅក្នុងទីក្រុងនោះគឺជាដំណើរទស្សនកិច្ចលើកទី50នៅក្នុងដំណើរនៅក្នុងប្រទេសអ៊ីតាលីក្នុងនាមជាអភិបាលនៃព្រះសហគមន៍កាតូលិកនាទីក្រុងរ៉ូមដំណើរទស្សនកិច្ចនេះគឺធ្វើឡើងបន្ទាប់ពីត្រង់និងធ្វើទស្សនកិច្ចទៅទីក្រុងនីវេសនិងទីក្រុងវីរូណានិងដំណើរយាងចូលរួមថ្លែងបទអន្តរកម្មនៅក្នុងជំនួបកម្ពុជានៃក្រុមប្រទេស G7 នៅសប្តាហ៍ក្រោយយោងតាមកម្មវិធីសម្ដេចប៉ាបនឹងចេញដំណើរតាមអូថំភិកាជៈនៅវេលាម៉ោង 6:30 នាទីហើយចោះចតនៅទីក្រុងទីនៅវេលាម៉ោង 8 ព្រឹកមុនពេលដែលជួបជាមួយអ្នកចូលរួមសមាជិកនៅម៉ោង 8:30 នៅមជ្ឈមណ្ឌលសន្និបាត General នៅក្នុងដំណើរនោះសម្ដេចប៉ាបសំទោសនៅក្នុងដំណើរនោះសម្ដេចប៉ាបក្រុងនឹងជួបជាមួយនឹងតំណាងព្រះសហគមន៍កាតូលិកនានាអ្នកសិក្សាអ្នកធ្វើចំណាក់ស្រុកនិងជនពិការដំណើរទស្សនកិច្ចនេះនឹងបញ្ចប់នៅម៉ោង 12:30 នាទីហើយក្រុងនឹងទៅដល់បរិវេណវ៉ាទីកង់វិញប្រហែលជាម៉ោង 2:00 រសៀល